បាទសួស្តីបងប្អូនថ្ងៃនេះបងប្អូននឹងជួបជាមួយលោកគ្រូបន្តទៀតកាលពីថ្ងៃដល់មន្ទី11ឥឡូវយើងខែប្រមន្តទៀតយើងចាប់ដើមពីរូបមន្ទី12ណាចាំលើបំមើលទៅលើរូបមន្ទី2ដើម្បីរកចំនួនរីបូនុយទាំងអស់ដែលយើងតាងដោយអឹមតូចណាម៉ូលេគុលអាតមមានរីបូនុយ4ប្រភេទគឺ A U Z Z អញ្ចឹងក្នុងករណីបើគេប្រាប់ចំនួនរីបូនុយមួយប្រភេទហើយគេប្រាប់ភាគរយរបស់វាហើយគេសួររកអឹមណាអឹមអញ្ចឹងដើម្បីរកអឹមតូចស្មើនឹង A របស់ Adam គុណ100ប៉ុនចែកភាគរយ A របស់ Adam ទៅដល់តែដើម្បីរកអឹមតូចបើគេបពូលស្កល់អុយហើយបពូលស្កល់ភាគរយអុយក៏យកអុយគុណ100ចែកភាគរយអុយដើម្បីរកអឹមតូចក៏សេរបស់ Adam គុណ100ចែកភាគរយសេរបស់ Adam ហើយដើម្បីរកអឹមតូចស្មើនឹងសេរបស់ Adam គុណ100ចែកភាគរយសេរបស់ Adam បើបពូលស្កល់ចំនួនរីបូនុយមួយប្រភេទហើយបពូលស្កល់ភាគរយរបស់វាហើយយើងចង់រកអឹមគឺបពូលអនុវត្តតាមរូបមន្តនេះណាចឹងបំផុតលើរូបមន្តយ៉ាងទី13យើងថាដើម្បីរកចំនួនរីបូនុយទាំងអស់ដែរហើយប្រសិនបើយើងស្គាល់ភាគរយណាភាគរយនៃរីបូនុយគីឡូទៀតទាំងអស់គឺដើម្បីរកចំនួនរីបូនុយទាំងអស់ដោយសារតែម៉ូលេគុលអាតអឹមវាកាត់ឡើងពីច្រវាក់តែមួយខ្សែអញ្ចឹងដូច្នេះអាវាអត់ស្មើអ៊ុយទេតេវាអត់ស្មើសេសេវាអត់ស្មើសេទេចា៎អាអ៊ុយសេសេចឹងអាញាត់វា4អញ្ចឹងដើម្បីរកអឹមតូចស្មើនឹងផលបូកនៃរីបូនុយទាំង4គឺរីបូនុយអាបូករីបូនុយអ៊ុយបូករីបូនុយសេបូករីបូនុយសេទើបស្មើនឹងអឹមតូចឯភាគរយរបស់វាក៏ដូចគ្នាដែរគឺបែរថាភាគរយអារបស់អានអឹមបូកភាគរយអ៊ុយបូកភាគរយរីបូនុយសេបូកភាគរយរីបូនុយសេទើបស្មើនឹង 100% ដូចស្អាតដែរប៉ុន្តែឲ្យភាគរយ A របស់ A&M ស្មើនឹងភាគរយ U របស់ A&M អត់ស្មើទេភាគរយ C របស់ A&M បូកនឹងភាគរយ C ភាគរយ C របស់ A&M អត់ស្មើគ្នាទេចឹងភាគអត់ដូចក្នុងសែនទេព្រោះវាកាត់ឡើងពីច្រវាក់រីបូនុយតែមួយខ្សែណាណានេះរូបមន្តចាំឡើយប្រមើលទៅលើរូបមន្តយើងទី14ដើម្បីរកចំនួននុយគីឡូទៀតណារបស់សែនចឹងកណាដើម្បីរកចំនួននុយទៀតរបស់សែនណាគឺតាមគោលគឺបងអនុវត្តតាមគោលការណ៍ចំណងក្រមតាមគោលការណ៍ចំណងក្រមក៏បានឬក៏បងថាតាមគោលការណ៍បំពេញបាសក្នុងពេលសំយោគ A ANM គឺ A បំពេញអ៊ុយ T មក A C មក Z Z មក Z មានន័យថាបើដើរលើច្រវាក់ម្ខាងរបស់សែនមាន A រីបូនុយអ៊ុយរត់ទៅបំពេញបើមាន T រីបូនុយ A រត់ទៅបំពេញបើមាន C រីបូនុយ Z រត់ទៅបំពេញបានមាន Z រីបូនុយ C រត់ទៅបំពេញណាអញ្ចឹងកាលណាយើងនិយាយពីចាប់បងអនុវត្តតាមគោលការណ៍ចំណងក្រងក៏បានគោលការណ៍បំពេញបាសក្នុងពេលសំយោគ ADM គឺ A មកអ៊ុយ T មក T មក A C មក Z និង C មក Z ក៏បានអញ្ចឹងពលកាលណាសតយើងមានពីខ្សែច្បាប់ទី1យើងតាងដោយ A អង T អង C អង C អងទៅទីច្បាប់ទី2យើងតាងដោយ T D A D C D C D ណាតាមគោលការណ៍បំពេញបាសបោះសែនចូលគ្រូឧបមាថា ANM ទៅចំឡងជាព័ត៌មានចេញពីច្បាប់ទី1អញ្ចឹង A A អងចំឡងបានអ៊ុយ T អងចំឡងបាន A C អងចំឡងបាន Z Z អងចំឡងបាន C អញ្ចឹងមានន័យថា A អងវាស្មើ T ទៅប៉ុន្តែ A អងស្មើអ៊ុយទៅ A អងស្មើអ៊ុយណា T អងស្មើឯគេស្មើ A C អងស្មើឯគេស្មើ Z របស់ ANM ឯ C អងស្មើឯគេសេរបស់ ANM អញ្ចឹងបើបងប្អូនស្គាល់តំណមដាប់នុយគីឡូទៀតក្នុងច្រវាក់មួយខាងរបស់សែនពតអាចរក A U C C បានណាហើយបើបងប្អូនស្គាល់តំណមដាប់រីបូនុយបាន ANM ក៏ពតអាចរកតំណមដាប់នុយគីឡូទៀតក្នុងច្រវាក់មួយខាងរបស់សែនបានដែរណាគឺយើងអនុវត្តតាមរូបមន្តហ្នឹងអរិកប៉ុន្តែមុនអនុវត្តតាមរូបមន្តនេះពនទៅពិចារតាមគោលការណ៍ចំណងក្រមឬក៏តាមគោលការណ៍បំពេញបាសក្នុងពេលសំយោគ ADM គឺ A បំពេញអ៊ុយ T បំពេញ A C បំពេញ Z Z បំពេញ Z ណាគឺពោលអានរបស់តាមរូបមន្តហ្នឹងអញ្ចឹងចេញពីតាមវិចារហ្នឹងពោលអាចរក A សែនស្មើនឹង T សែនស្មើ A បូកអ៊ុយបាន ADM ឯ C សែនស្មើ C សែនស្មើ C បូក Z បាន ADM ណាហើយបើភាគរយរបស់វាក៏ដូចគ្នាដែរបើយើងអានរបស់តាមគោលការណ៍អំពីបាសដូចគ្នាណាគ្រាន់តែយើងគិតជាភាគរយវិញហើយកាលពីយើងរកភាគរយគឺយើងយកមកចែក2ដើម្បីបំលែងពី 200% ឲ្យទៅជា 100% ណា
បើថាភាគរយ A អងបូកភាគរយ T អងបូកយើងបញ្ចេញ2តើឃើញភាគរយ A សិនដល់នេះផ្ដល់វាចំឡងក្រុមមក A មកអ៊ុយតែភាគរយ T មកភាគរយ A ភាគរយ C មកភាគរយ Z ភាគរយ Z មកភាគរយ C នេះចឹងដើម្បីរកភាគរយ A សិនក៏ស្មើនឹងភាគរយ A របស់ AM បូកភាគរយអ៊ុយរបស់ AM ហើយក៏ចែកនឹង2ដូចគ្នាចែកនឹង2ណាតាមគោលការណ៍ចំឡងក្រុមណាតាមគោលការណ៍ចំឡងក្រុមចាំបានជាបាននេះប៉ុន្តែបើភាគរយបងភាគរយ A អងក៏ស្មើភាគរយអ៊ុយភាគរយ T អងក៏ស្មើភាគរយ A របស់ AM ភាគរយ C អងក៏ស្មើភាគរយ C របស់ AM ភាគរយ C អងស្មើភាគរយ C របស់ AM ចាំប៉ុតតាម3រកភាគរយ A Z ស្មើភាគរយ T Z ស្មើនឹងភាគរយ A បូកអ៊ុយចែកនឹង2ណាហើយដើម្បីរកភាគរយ C Z ស្មើភាគរយ C Z ក៏ស្មើនឹងភាគរយ C បូកភាគរយ C របស់ AM ចែកនឹង2ដូចគ្នាណាអញ្ចឹងដើម្បីរកចំនួនអរិបុដូចទាំងអស់ដូចគ្នាគឺរអឹមដោយអានអឹមចំឡងក្រុមចេញពីច្បាប់ខាងបូសែនណាបើបានថាយើងអនុវត្តតាមរូបនេះបើក្នុងករណីយើងស្គាល់អឹមសែនតែយើងចង់រកចំនួនរីបូនេះទាំងអស់អញ្ចឹងដើម្បីអនុវត្តតាមរូបនេះបងប្អូនត្រូវបញ្ជាក់ថាដោយអានអឹមចំឡងក្រុមចេញពីច្បាប់មកខាងរបស់សែនបងប្អូនពិចារណាអញ្ចឹងរួចហើយបងប្អូនទាញឲ្យអឹមតូចនេះស្មើនឹងអឹមសែនលើ2ហើយចេញពីរូបមុនហ្នឹងបើអាចជារូបអឹមសែនបានណាស្មើពីដងនៃអឹមអឹមតូចអរឬក៏អូនចេញពីរូបមុនហ្នឹងក៏អូនអាចវាចាត់ថាដោយអានអឹមចំឡងក្រុមចេញពីច្បាប់ម្ខាងរបស់សែនចឹងនាំឲ្យបូនបាន L A N M ស្មើនឹង L សែនជាក៏បានដែរអាហ្នឹងក៏យើងវាចាត់តាមដោយអានអឹមចំឡងក្រុមចេញពីច្បាប់ម្ខាងរបស់សែនក៏យើងវាចាត់ដូចគ្នាណាបើយើងពិចារណារូបមុននឹងបានដូចគ្នាអញ្ចឹងដើម្បីរកប្រវាយរបស់អានអឹមអញ្ចឹងដោយអានអឹមវាកាត់ឡើងពីច្បាប់តាមមួយខ្សែអញ្ចឹងយកឲ្យយើងមកចែកពីទេវាកាត់ឡើងពីច្បាប់តាមម្ខាងហើយចម្ងាយឃ្លាតពីរីបូនុយ1ទៅរីបូនុយ1 0.34 ណានូម៉ែត្រដូចអានអត់ដែរអញ្ចឹងម៉េចបានយើងពិចារណាដើម្បីរកប្រវាយយើងគុណនឹង 0.34 ណានូម៉ែត្រយកអឹមតូចគុណនឹង 0.34 ណានូម៉ែត្របានបងប្អូនបងប្អូនអនុវត្តតាមរូបមុនហ្នឹងក៏បងប្អូនមិនចាត់ថាដោយ2រីបូនុយ1ទៅរីបូនុយ1ទៀតមានប្រវែង 0.34 ណានូម៉ែត្រតើពតបាន L A N M ស្មើនឹង M តូចគុណនឹង 0.34 ហើយ L A N M យើងតាំងឲ្យប្រវែងបាទ A N M គិតជាណានូម៉ែត្រហើយ M តូចយើងតាំងឲ្យចំនួនរីបូនុយទាំងអស់ណាចាំបើមើលទៅលើរូបមុនរបស់យើងមួយទៀតទី18ដើម្បីរកចំនួនសម្ព័ន្ធគីមីអញ្ចឹងដោយអានអឹមវាកាត់ឡើងពីច្បាប់តាមខ្សែអញ្ចឹងយើងដកតែមួយទេតែដល់យើងក្រានពិចារណាដោយរីបូនុយ2ចងជាប់គ្នាដោយសម្ព័ន្ធគីមី1ណាក្នុងម៉ូលេគុល ANM ណាអត់មានច្បាប់ម្ខាងខាងទេជាក្រានពិចារណាដោយរីបូនុយ2ចងជាប់គ្នាដោយសម្ព័ន្ធគីមី1ក្នុងម៉ូលេគុល ANM អញ្ចឹងដើម្បីរកចំនួនសម្ព័ន្ធគីមីក្នុងម៉ូលេគុល ANM ពលយកអឹមតូចដក1យើងយកអឹមតូចដក1បើសែនបើ ADN អានឹង M សែនដក2 M អាចអត់ដក2អាហ្នឹងមកក្នុងហ្នឹងណាប៉ាន់បើអាន M យើងដកតែ1ទេព្រោះវាកាត់ឡើងពីច្បាប់តែមួយខ្សែណាចាប់ប៉ុន្មានទៅលើរូបមុនយ៉ាងទី19ដើម្បីរកម៉ាស់ម៉ូលេគុលរបស់អាន M វិញដើម្បីរកម៉ាស់ម៉ូលេគុលបាន M ក៏ដូចគ្នានឹងរូបមុនសែនដែរក្រាបអោយវាចាត់ថាដោយរីបូនុយ1មានម៉ាស់ម៉ូលេគុលជាមធ្យម300ខណៈកាបូនអញ្ចឹងដើម្បីរកម៉ាស់ម៉ូលេគុលបាន M បូនយក M តូចគុណ300ហើយបើសិនបើបងប្អូនចង់រកម៉ាស់ម៉ូលេគុលរបស់ ANM ស្មើនឹង A របស់ ANM គុណនឹង300ដើម្បីរកម៉ាស់ម៉ូលេគុលនៃអ៊ុយក៏ស្មើនឹងអ៊ុយគុណ300ដើម្បីរកម៉ាស់ម៉ូលេគុលនៃ C ក៏យក C គុណ300ដើម្បីរកម៉ាស់ម៉ូលេគុលនៃ Z ក៏យក Z គុណ300គ្រាន់តែជារបស់ ANM ណាហើយដើម្បីរកចំនួនរីបូនុយសេរីពេលម៉ូលេគុល ANM សំយោគណាសំយោគចេញពី ANM ប្រមាណបើសំយោគចេញពី ANM 2ដងគុណនឹង2បើសំយោគចេញ3ដងគុណនឹង3ព្រោះសំយោគដងបាន1ម៉ូលេគុល ANM ទេសំយោគ2ដងបាន2ម៉ូលេគុល ANM សំយោគ3ដងបាន3ម៉ូលេគុល ANM សំយោគ4ដងបាន4ម៉ូលេគុល ANM សំយោគ5ដងបាន5ម៉ូលេគុល ANM អញ្ចឹងចំនួនម៉ូលេគុល ANM ស្មើនឹងចំនួនដងដែលវាទៅសំយោគឬក៏ចំនួនដងដែលវាទៅចំណងក្រុមអញ្ចឹងដើម្បីរកចំនួនរីបូនុយសេរីទាំងអស់
ប៉ុន្តែយកចំនួនរីបូនុយគឺដែលយើងតាំងដាក់អឹមតូចគុណនឹងចំនួនដងដែលវាចម្លងបើវាចម្លង5ដងគុណនឹង5ទៅបើវាចម្លង6ដងគុណ6ទៅបើវាចម្លង10ដងគុណ10ទៅបើបងឃើញចំនួនរីបូនុយសេរីហើយដល់យើងចង់រកអុយសេរីក៏ចឹងដែរគឺយកអុយគុណនឹងចំនួនដងដែលវាចម្លងទៅហើយដើម្បីរកចំនួនរីបូនុយសេរីប្រភេទអអាយកចំនួននុយអាគុណនឹងចំនួនដងដែលវាចម្លងទៅហើយដើម្បីរកចំនួនរីបូនុយសេរីប្រភេទសេយកចំនួននុយសេគាត់នឹងចំនួនដងដែលវាចម្លងទៅចំនួនចម្លងក្រមម្ដងណាបើចម្លងអត់ដងគាត់អិនទៅហើយដើម្បីរកចំនួនរីបូនុយសេរីភេទសេក៏បើវាចម្លងអិនដងគាត់អិនទៅដូចគ្នាណាបាទនឹងដើម្បីរកចំនួនរីបូនុយសេរីអញ្ចឹងពលមើលលំហាត់សំណួរយើងទី11និយាយថាដើម្បីរកចំនួនអាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូតេអ៊ីនអញ្ចឹងយើងមាន2រូបមន្តបើបងអូនចង់រកតាមអឹមសែនលើ2ចាយនឹង3ដកនឹង2ព្រោះរីបូនុយ3កំណត់អាស៊ីតអាមីណេ1រីបូនុយ3កំណត់អាស៊ីតអាមីណេ1ហ៎ចុះបើរីបូនុយអឹមលើ2កំណត់អាស៊ីតអាមីណេបានបាត់អឹមលើ2ចាយនឹង3ចេះអឹមលើ2ចាយនឹង3ព្រោះនៅលើច្បាប់ម្ខាងហ្នឹងនុយ3កំណត់អាស៊ីតអាមីណេ1ការណាកំណត់ហ្នឹងវាជាក្រមហ្នឹងហើយចេះដោយនុយ3ជាក្រមអាស៊ីតអាមីណេ1ឬក៏បើថាដោយនុយ3ជាក្រមកំណត់អាស៊ីតអាមីណេ1នៅលើច្បាប់ម្ខាងរបស់សែនអញ្ចឹងមិនអឹមសែនចាយនឹង2ហើយយកមកចាយនឹង3អញ្ចឹងនៅលើច្បាប់ម្ខាងរបស់សែនហ្នឹងមានវាមានត្រីធាត1ត្រូវកូដងផ្ដើមហើយវាមានត្រីធាត1ទៀតត្រូវកូដងស្តុបអញ្ចឹងនៅពេលដែលសំយោគប្រូតេអ៊ីនចប់អាស៊ីតអាមីណេមេឈីនត្រូវបានបដាចេញអញ្ចឹងបានយ៉ាងដកអាត្រីធាតត្រូវកូដងផ្ដើមត្រូវអាស៊ីតអាមីណេមេឈីនណាហើយកូដងស្តុបត្រីធាត1ទៀតត្រូវកូដងស្តុបអញ្ចឹងវាអាចកំណត់អាស៊ីតអាមីណេទេវាក្រាន់តែជាសញ្ញាសម្រាប់បញ្ចប់នៃការសំយោគប្រូតេអ៊ីនអញ្ចឹងត្រូវដកវាចោលមួយដែរអញ្ចឹងដកកូដងផ្ដាក់ដកត្រីធាត1ត្រូវកូដងផ្ដើមដកត្រីធាត1ទៅត្រូវកូដងស្តុបអញ្ចឹងបានយ៉ាងដក2នេះអញ្ចឹងដើម្បីអនុវត្តតាមរូបមន្តហ្នឹងបងត្រូវពិចារណាថាដោយនុយក្លេអូទី3ជាក្រមនៃអាស៊ីតអាមីណេ1នៅលើច្បាប់ម្ខាងរបស់សែនហើយនៅលើច្បាប់ម្ខាងរបស់សែនមានត្រីធាត1ត្រូវនឹងកូដងផ្ដើមនិងមានត្រីធាត1ទៅត្រូវកូដងស្តុបតាមពិចារណាហ្នឹងប៉ុនបានជាមួយអាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូតេអ៊ីន1ស្មើនឹងអឹមសែនលើ2ចែក3ដក2ដល់ប៉ុនគុណចម្រាស់មកអឹមសែនលើ6ហើយដកឲ្យ2នឹងដើម្បីរកជាមួយអាស៊ីតអាមីណេមួយបែបតាមសែនបើប្អូនរកតាម INM បើរកតាម INM ប៉ុនយកអឹមតូចមកចែក3ដក2ដូចគ្នាគ្រាន់តែនៅលើ INM មានកូដុងផ្ដើម1ហើយក៏បញ្ចប់ឲ្យកូដុងស្តុប1អញ្ចឹងយើងត្រូវដកកូដុងផ្ដើមមួយដកកូដុងស្តុបមួយចា៎អញ្ចឹងបងកាន់ពិចារណាដោយរីបូនុយ3ជាក្រមនៃអាស៊ីតអាមីណេ1នៅលើម៉ូលេគុល ANM ហើយលើ ANM មានកូដុងផ្ដើមមួយនិងកូដុងស្តុបមួយអញ្ចឹងតាមពិចារណាហ្នឹងនាំឲ្យយើងបានចំនួនអាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូតេអ៊ីនស្មើនឹង M តូចចាយ3ដកនឹង2ដកកូដុងផ្ដើមមួយដកកូដុងស្តុបមួយណាបងត្រូវពិចារណាបែបហ្នឹងហើយដើម្បីរកចំនួនកូដុងរូបមន្តទី22ដើម្បីរកចំនួនកូដុងដោយរីបូនុយ3តបជាប់គ្នាបង្កើតបានកូដុង1រីបូនុយ3កូដុង1ចេះចុះបើរីបូនុយអឹមតូចមានកូដុងប្រមាណមិនអឹមតូចឯង3អញ្ចឹងដើម្បីរកចំនួនកូដុងពលកាវិចារថាដោយរីបូនុយ3ត្រូវនឹងកូដុង1អញ្ចឹងនាំឲ្យចំនួនកូដុងស្មើអឹមតូចឯង3ណាស្មើអឹមតូចឯង3នឹងដើម្បីរកចំនួនកូដុងអញ្ចឹងដើម្បីរកចំនួនសែនវិញដែលបងប្អូនបានឲ្យនិយមន័យថាសែនគឺជាអង្កត់មួយរបស់ ADN ដែលផ្ទុកព័ត៌មានសេនតិចសម្រាប់កំណត់សំយោគប្រូតេអ៊ីនយថាប្រភេទមួយអញ្ចឹងមានសំយោគប្រូតេអ៊ីនមួយប្រភេទអញ្ចឹងបើក្នុងលំហាត់គេប្រាប់ចំនួនប្រភេទប្រូតេអ៊ីនឲ្យស្មើនឹងចំនួនសែនបើគេថាម៉ូលេគុល ADN មួយមាន100សែនតើវាកំណត់សំយោគប្រូតេអ៊ីនបានប្រភេទ100ប្រភេទចេះតាមយំន័យសែនគឺជាអង្កត់មួយរបស់ ADN ដែលផ្ទុកព័ត៌មានសេនតិចសម្រាប់កំណត់សំយោគប្រូតេអ៊ីនយថាប្រភេទមួយអញ្ចឹងចំនួនប្រភេទប្រូតេអ៊ីនស្មើនឹងចំនួនសែនហើយបើគេប្រសិនបើគេលំហាត់គេថាម៉ូលេគុល ADN មួយផ្ទុកព័ត៌មានសេនតិចសម្រាប់កំណត់សំយោគប្រូតេអ៊ីនបាន1000ប្រភេទតើវាមានសែនប៉ុន្មានមានសែន1000ដែរចេះអញ្ចឹងចំនួនសែនស្មើនឹងចំនួនប្រភេទប្រូតេអ៊ីនអាមួយចំនួនប្រូតេអ៊ីនអាមួយចំនួនប្រភេទប្រូតេអ៊ីនខុសគ្នាណានេះចំនួនប្រភេទប្រូតេអ៊ីនតាមយំន័យណា
ចឹងបងក្រុមពិចារណាដោយសែន1កំណត់សម្យោគប្រូតេអ៊ីន1ប្រភេទចឹងនាំឲ្យចំនួនសែនស្មើចំនួនប្រភេទប្រូតេអ៊ីនចឹងដោយសែនវាជាអង្កត់1បាអាតអិនណាដោយសែនជាអង្កត់1បាអាតអិនចឹងបើសែនវាជាអង្កត់1បាអាតអិនដើម្បីរកចំនួនសែនស្មើនឹង m អាតអិនលើ m សែនទៅឬក៏ស្មើនឹង l សែនលើ l អាតអិនក្នុងមេរៀនលោកគ្រូបានគូរូបបញ្ជាក់ហើយថាម៉ូលេគុលអាតមួយមានអង្កត់អាតអិនច្រើនអញ្ចឹងបើដើម្បីរកចំនួនអង្កត់ត្រូវយកចំនួននុយទាំងអស់ក្នុងម៉ូលេគុលអាតអិនចែកនឹងចំនួននុយក្នុងមួយអង្កត់ឬក៏យកប្រវែងទាំងអស់របស់អាតអិនចែកនឹងប្រវែងក្នុងមួយអង្កត់នឹងដើម្បីរកចំនួនស្តែនបានដូចគ្នាណាចាំមើលទៅលើរូបមន្តយើងទី24ដើម្បីរកចំនួនប្រភេទប្រូតេអ៊ីនដែរប៉ុន្តែក្នុងលំហាត់គេនឹងប្រាប់ថាបើថាក្រោយពីវាចម្លងណាដល់ក្រោយពីវាសំយោគបានប្រូតេអ៊ីនមួយចំនួនដូចថាប្រូតេអ៊ីន10ប្រូតេអ៊ីន30ប្រូតេអ៊ីនអីចឹងទៅហើយប្រូតេអ៊ីនមួយមួយមានអាស៊ីតអាមីណូចំនួន298អីចឹងទៅចាអញ្ចឹងដើម្បីរកចំនួនប្រភេទប្រូតេអ៊ីនប៉ុន្តែយកចំនួនអាស៊ីតអាមីណូក្នុងម៉ូលេគុលប្រូតេអ៊ីនទាំងអស់ណាដឹងប្រមាណថាបើលំហាត់គេប្រាប់ពី10ក្នុងម៉ូលេគុលប្រូតេអ៊ីន10បើគេលំហាត់គេប្រើពាក្យថា8ប្រូតេអ៊ីនបូនគិតនឹង8ប្រូតេអ៊ីនហើយយកមកចែកនឹងចំនួនអាស៊ីតអាមីណូក្នុងប្រូតេអ៊ីន1អេយកមកចែកនឹងចំនួនអាស៊ីតអាមីណូក្នុងប្រូតេអ៊ីន1អានឹងបូននឹងឃើញចំនួនប្រភេទប្រូតេអ៊ីនដែរណាបូននឹងឃើញចំនួនប្រូតេអ៊ីនប៉ុន្តែលំហាត់ច្បាស់ជាគេប្រាប់បូនថាឲ្យគិតជាមធ្យមហើយប្រូតេអ៊ីននីមួយៗគិតជាមធ្យម298ណាឬក៏ប្រូតេអ៊ីននីមួយៗមានជាមធ្យម398អីហ្នឹងទៅគេប្រាប់ជាមធ្យមអញ្ចឹងបូនត្រូវយកចំនួនអាស៊ីតអាមីណូក្នុងម៉ូលេគុលប្រូតេអ៊ីនទាំងអស់ចែកនឹងចំនួនអាស៊ីតអាមីណូក្នុងមួយម៉ូលេគុលប្រូតេអ៊ីនណាក្នុងមួយម៉ូលេគុលប្រូតេអ៊ីនដល់រូបមន្តរបស់យើងទី25ដើម្បីរកចំនួន INT អញ្ចឹងដើម្បីរកចំនួន INT គឺបានថាបូនដឹងថា INT 1ចូលទៅកាន់រីបូសូមម្ដងដល់បានអាស៊ីតអាមីណូតែមួយទេណាបើចូលទៅម្ដងដល់បាន1ចូលទៅ2ដងដាក់បាន2ចូលទៅ3ដងដាក់បាន3ចូលទៅ5ដងដាក់បាន5ចូលទៅ n ដងដាក់បាន n ប៉ុន្តែ ANT ដែលដាក់អាស៊ីតអាមីណូឈ្មោះ methionine ក៏វាត្រូវបានដាក់ចូលទៅដែរអញ្ចឹងរាប់វាយើងមករាប់អញ្ចឹងប៉ុន្តែនៅពេលដែលសំយោគចប់អាស៊ីតអាមីណូ methionine បានបដាច់ចេញប៉ុន្តែវាបាច់ចេញមែនប៉ុន្តែចំនួន ANT ត្រូវបានដាក់ចូលទៅហើយយើងរាប់ម្ដងអត់ហើយអញ្ចឹងបានយើងត្រូវគិតទាំង methionineអញ្ចឹងដើម្បីរកចំនួនអាស៊ីតអាមដើម្បីរកចំនួន INT បងត្រូវយកចំនួនអាស៊ីតអាមណេក្នុងម៉ូលេគុលប្រូតេអ៊ីនហ្នឹងបូកថែមមួយវិញគឺបូកថែមអាស៊ីតអាមណេឈ្មោះ methionine ដែលដឹកដោយ INT 1ដែលវាដឹកអាស៊ីតអាមណេឈ្មោះ methionine អញ្ចឹងដើម្បីអនុវត្តតាមរូបមន្តហ្នឹងបងមិនចាថាដោយ INT 1ចូលទៅក្នុងរីបូសូមម្ដងដឹកបានអាស៊ីតអាមណេ1រួមជាមួយ INT ដឹក methionine ផងបងតើពិចារណាបែបហ្នឹងណាចាប់បានបងអូនទាញបានរូបមន្ត1ដើម្បីរកចំនួន INT ស្មើចំនួនអាស៊ីតអាមីណូបូកថែម1ចាញ់ពីរូបមន្តហ្នឹងដើម្បីរកចំនួនអាស៊ីតអាមីណូវិញយកចំនួន INT ដក1វិញទៅណាចាញ់ពីរូបមន្តតែ1ហ្នឹងណាបាទហើយបងត្រូវចាំថានៅលើ INT INT 1 INT 1មានអង្គទីកូដង់តែ1ទេអញ្ចឹងបងប្អូនរកឃើញ INT ឃើញមាន INT 100បើគេសួររកចំនួនអង្គទីកដងមានប៉ុន្មានមាន100ព្រោះ INT 1មានអង្គទីកដងតែ1បើ INT 100មាន100អង្គទីកដងដូចគ្នាណាដូចគ្នាអញ្ចឹងដើម្បីរកចំនួនម៉ូលេគុលទឹកដើម្បីរកចំនួនម៉ូលេគុលទឹកបងធ្វើភាគច្រើនយើងចូលចិត្តធ្វើតាមពិចារណាឬក៏បើថាដើម្បីរកចំនួនម៉ូលេគុលទឹកតើរំភាយចេញបងត្រូវរកចំនួនអាស៊ីតអាមីណូគេទាំង methionine ដក1ចេញដក1ចេញចាគឺបានតែបើបងរកចំនួនអាស៊ីតអាមីណូឃើញ298ដល់យើងគិតទាំង methionine 299ហើយពេលយើងរកចំនួនម៉ូលេគុលទឹកដែលរភាចេញស្មើ299ដក1ប៉ុន្តែបើភាគច្រើនគេច្រើនតែធ្វើតាមវិចារវិចារណាយើងវិចារវិញវិចារឧទាហរណ៍ថាយើងរកឃើញអាស៊ីតអាមីណូ298ណាយើងឃើញអាស៊ីតអាមីណូ298ចេះអញ្ចឹងយើងថាក្នុងម៉ូលេគុលប្រូតេអ៊ីនហ្នឹងមានអាស៊ីតអាមីណូ298ណាដោយគិតតាម methionine វា299ចេះបើអាស៊ីតអាមីណូគិតតាម methionine អាស៊ីតអាមីណូវា299ចងជាប់ដោយចំណងពតិតប៉ុន្មានមិន298ព្រោះអាស៊ីតអាមីណូ2ចងដោយចំណងពតិត1អាស៊ីតអាមីណូ3ចងដោយ2អញ្ចឹង
ពិបាកឡើង200អឺបើយើងគិតតាម mentioning 299ណាចឹងចងដោយចំនួនប៉ាទៀត298ហើយចំនួនប៉ាទៀត1រភាចេញ1មូលេគុលទឹកចឹងដើម្បីចំនួនមូលេគុលទឹកដែលរភាចេញក៏ស្មើនឹង298ដែរចឹងទៅណាបើយើងឧទាហរណ៍តែគ្រូឧទាហរណ៍ណាចឹងឬក៏ប្រហែល13រកចំនួនមូលេគុលទឹកដែលរភាចេញស្មើជាមួយអាស៊ីតអាមីណេគេតាម mentioning ដក1ចេញដក1ចេញណាចាប់ប៉ុនមកទៅលើរូបមន្តយ៉ាងទី27ដើម្បីកំណត់ចំនួនប្រូតេអ៊ីនដែលមានតម្លាភាពទំនងទៅនឹងរីបូសូមឆ្លងកាត់អញ្ចឹងបើក្នុងករណីម៉ូលេគុល RM មានតែ1ទេណាហើយវាឆ្លងកាត់ណាអត់ឆ្លងអត់ត្រឡប់មកវិញទេណាករណីម៉ូលេគុល RM តែ1ហើយបំលាស់ទីមានរីបូសូម1បំលាស់ទីលើ RM ហ្នឹងអត់ត្រឡប់មកវិញទេអញ្ចឹងដើម្បីរកចំនួនប្រូតេអ៊ីនឲ្យស្មើចំនួនរីបូសូមទៅបើវាទៅអត់ត្រឡប់មកវិញទេប៉ុន្តែលំហាត់ភាគច្រើនគេអត់គេច្រើនតែប្រាប់យើងថាវាទៅតែម្ដងទេគ្មានវិលត្រឡប់មកវិញម្ដងទៀតទេអញ្ចឹងឲ្យចំនួនប្រូតេអ៊ីនស្មើចំនួនរីបូសូមទៅណាហើយបើសិនគេប្រាប់ថាចំនួនបើរីបូសូម1ឆ្លងកាត់តើត្រឡប់មកវិញមែនវាត្រឡប់មកវិញវាត្រឡប់មកវិញប៉ុន្មានដងបើអិនដងគុណអិនទៅណាអញ្ចឹងដើម្បីរកចំនួនប្រូតេអ៊ីនស្មើនឹងចំនួនដងនៃរីបូសូមឆ្លងកាត់វាឆ្លងកាត់ប៉ុន្មានដងឲ្យវាស្មើប៉ុណ្្នឹងទៅចេះឲ្យស្មើប៉ុណ្្នឹងទៅចឹងដើម្បីរកចំនួនរីបូសូមឆ្លងកាត់ដៃវិលត្រឡប់មកវិញណាដោយវាប្រវល់ត្រឡប់មកវិញអត់ដឹងថាប៉ុន្មានដងថាយើងតាំងអិនដងនៅពេលនេះគ្រូឧបមាថាវាវិលត្រឡប់មកវិញអិនដងចឹងដើម្បីរកចំនួនប្រភេទប្រូតេអ៊ីនស្មើនឹងចំនួនដងនៃរីបូសូមឆ្លងកាត់គុណនឹងចំនួនរីបូសូមទៅណាក៏រីបូសូម2ឆ្លងកាត់ជួប2គុណនឹងអិនទៅឆ្លងកាត់អិនដងណាហើយបើវាឆ្លងកាត់ដល់ឧទាហរណ៍រីបូសូម2បានឆ្លងកាត់អានអឹម10ដងអញ្ចឹងយក2គុណ10ទៅណាអញ្ចឹងបើករណីម៉ូលេគុលអានអឹមច្រើនអានអឹមច្រើនវិញបើរីបូសូមឆ្លងកាត់ឥតត្រឡប់មកវិញទេណាអញ្ចឹងបើឲ្យចំនួនប្រូតេអ៊ីនស្មើនឹងចំនួនអានអឹមណាបើអានអឹមវាច្រើនប្រមាណណាហើយរីបូសូមតែ1ទេបើរីបូសូមច្រើនឆ្លងកាត់ឥតត្រឡប់មកវិញណារីបូសូមច្រើនឆ្លងកាត់វិញចឹងដើម្បីរកចំនួនប្រូតអ៊ីនស្មើចំនួនរីបូសូមគុណនឹងចំនួន RM ទៅណារីបូសូមមានប្រមាណរីបូសូម5 RM 10អញ្ចឹង5គុណ10ទៅណាបាទអញ្ចឹងដើម្បីរកល្បឿនបំលាស់ទីរបស់រីបូសូមដើម្បីរកល្បឿនបំលាស់ទីរបស់រីបូសូមអញ្ចឹងដើម្បីរកល្បឿនបំលាស់ទីរបស់រីបូសូមក្នុងករណីរីបូសូមមានតែ1រីបូសូមមានតែ1ណាហើយ RM មានតែ1ហើយយើងដឹងពីរយៈពេលនៃបំលាស់ទីទេ RM មានតែ1រីបូសូមក៏មានតែ1ហើយបំលាស់ទីលើ RM ហ្នឹងហើយយើងស្គាល់រយៈពេលនៃការបំលាស់ទីទៀតអញ្ចឹងបើវាមានតែ1ដូចគ្នាដល់3រលបឿនស្មើនឹងប្របៃបាន RM ចែកនឹងរយៈពេលហើយ V នេះគឺលបឿនរបស់រីបូសូមបំលាស់ទីលើ RM ណាកាត់ជាវិទ្យាទីទៅហើយ RM ប្របៃរបស់មូលេគុល RM កាត់ជាណានូម៉ែត្រហើយតេរយៈពេលដែលរីបូសូមឆ្លងកាត់ណាហើយបើក្នុងករណីថារីបូសូមមានច្រើនរីបូសូមមានច្រើនបំលាស់ទីលើ RM តែ1ណាបើសិនជារីបូសូមមានច្រើនហើយឆ្លងកាត់លើ RM តែ1ហ្នឹងឯងហើយរីបូសូមនីមួយៗឋិតនៅឃ្លាតគ្នាប្រវែងប្រមាណអីចឹងលំហាត់គេប្រាប់5ដងម៉ែត្រឬ10ដងម៉ែត្រអាស្រ័យគេប្រាប់យើងណាអញ្ចឹងដើម្បីរកល្បឿនបំលាស់ទីបាទថា RM មានតែ1រីបូសូមមានច្រើនអញ្ចឹងបងត្រូវបានL ប្រវៃបាន RM បូកនឹងប្រវៃចន្លោះរបស់រីបូសូមហើយចែកនឹងរយៈពេលហើយចែកនឹងរយៈពេលអញ្ចឹងប្រសិនបើគេប្រាប់ថា RM ច្រើនវិញ RM ច្រើនមានតែរីបូសូមតែ1ឆ្លងកាត់ RM ច្រើនណាបាទថា RM 5ត្រូវបានរីបូសូម1ឆ្លងកាត់ណាហើយ RM នេះមួយមួយឋិតនៅឃ្លាតគ្នាអញ្ចឹងដើម្បីរកល្បឿនវិញក៏គេយក N គុណ LIRM ហើយបូកប្រវែងចន្លោះរបស់ RM ចែករយៈពេលដូចគ្នាណាចែករយៈពេលណាហើយបើក្នុងករណីថាយើងដឹងរយៈពេលដែលរីបូសូមឆ្លងកាត់លើ RM ច្រើនហើយ RM ក៏ច្រើនរីបូសូមក៏ច្រើនហើយយើងនឹងរយៈពេលដែលវាឆ្លងកាត់អញ្ចឹងដើម្បីរកល្បឿនត្រូវយក N
គុណនឹង LIRM ព្រោះច្រើនយើងអត់ដឹងប្រមាណតាម N ទៅអញ្ចឹង N LIRM បូកនឹងប្រវែងចន្លោះរបស់ RM បូកនឹងប្រវែងចន្លោះរបស់ ribosome ហើយចែកនឹងរយៈពេលទៅបងនឹងឃើញលម្អឿនណាបងនឹងឃើញលម្អឿនរបស់ ribosome ហ្នឹងណាបាទបងឃើញលម្អឿនរបស់ ribosome អញ្ចឹងដើម្បីរកចំនួនចំណងប៉ាប់ទីតអញ្ចឹងក៏ដើម្បីរកចំនួនចំណងប៉ាប់ទីតបងដឹងថាអាស៊ីតអាមីណេ2ចោមចុកគ្នាដល់ចំណងប៉ាប់ទីត1ណាអាស៊ីតអាមីណេ2ចោដល់ចំណងប៉ាប់ទីត1អាស៊ីតអាមីណេ3ចោដល់ចំណងប៉ាប់ទីត2អាស៊ីតអាមីណេ4ចោដល់ចំណងប៉ាប់ទីត3អាស៊ីតអាមីណេ100ចោដល់ចំណងប៉ាប់ទីត99អញ្ចឹងដើម្បីរកចំនួនចំណងប៉ាប់ទីតគេតាំងដោយ L ធំព្រីម L ធំព្រីមណាយកប្រាស់ពាក្យចំណងប៉ាប់ទីតក៏បានសម្ព័ន្ធប៉ាប់ទីតក៏បានណាអញ្ចឹងដើម្បីអនុវត្តតាមរូបមន្តហ្នឹងបងត្រូវពិចារណាថាដោយអាស៊ីតអាមីណេ2ចោមជាប់គ្នាដោយចំណងប៉ាប់ទីត1អញ្ចឹងនាំឲ្យយើងបានចំនួនចំណងប៉ាប់ទីតគឺ L ធំព្រីមស្មើជាមួយអាស៊ីតអាមីណេដក1ព្រោះអាស៊ីតអាមីណេ2ចោមដោយចំណងប៉ាប់ទីត1អាស៊ីតអាមីណេ3ចោមដោយចំណងប៉ាប់ទីត2អាស៊ីតអាមីណេ100ចោលដល់99អញ្ចឹងដើម្បីរកចំនួនចំណងប៉ាប់ទីតស្មើនឹងចំនួនអាស៊ីតអាមីណេដក1ចេញប៉ាន់មុនអនុវត្តតាមរូបមន្តនេះបងត្រូវពិចារណាដោយអាស៊ីតអាមីណេ2ចោមជាប់គ្នាដោយចំណងប៉ាប់ទីត1ណាទើបពលបានរូបមន្តនេះយើងមកប្រើណាអញ្ចឹងរូបមន្តទី30ដើម្បីរកម៉ាស់ម៉ូលេគុលរបស់ប្រូតេអ៊ីនបាទដើម្បីរកម៉ាស់ម៉ូលេគុលរបស់ប្រូតេអ៊ីនបងត្រូវពិចារណាដោយអាស៊ីតអាមីណេ1មានម៉ាស់ម៉ូលេគុលជាមធ្យម110ខ្នាតកាបូនអញ្ចឹងដើម្បីរកម៉ាស់ម៉ូលេគុលរបស់ប្រូតេអ៊ីនបងត្រូវយកចំនួនអាស៊ីតអាមីណេក្នុងមួយម៉ូលេគុលប្រូតេអ៊ីនហ្នឹងគុណនឹង110គុណនឹង110ណាគុណនឹង110ហើយដើម្បីរកប្រវែងរបស់ប្រូតេអ៊ីនបងប្អូនស្គាល់ចំនួនអាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូតេអ៊ីនហើយគេប្រាប់ប្រវែងរបស់អាស៊ីតអាមីណេមួយអញ្ចឹងដើម្បីរកប្រវែងរបស់ប្រូតេអ៊ីនបងត្រូវយកចំនួនអាស៊ីតអាមីណេក្នុងមួយម៉ូលេគុលប្រូតេអ៊ីនហ្នឹងគុណនឹងប្រវែងរបស់អាស៊ីតអាមីណេមួយចឹងប្រវាយបាសិតអាមី1អាស្រ័យទៅនឹងបំប្រាប់ប្រាប់នៅពេលខ្លះគេប្រាប់ថា 0.3 ណានូ 0.3 ណានូម៉ែត្រឬក៏គេប្រាប់ថា 0.4 ណានូម៉ែត្រអាស្រ័យទៅលើបំប្រាប់ប្រាប់ចាំបើគេប្រាប់ថា 0.3 ពលមិនចាប់ថាដោយអាសិតអាមី1មានប្រវាយជាមធ្យម 0.3 ណានូម៉ែត្រអញ្ចឹងដើម្បីរកប្រវាយរបស់ប្រូតេអ៊ីនស្មើនឹងចំនួនអាសិតអាមីគាត់នឹងប្រវាយរបស់អាសិតអាមី1ឯគាត់នឹង 0.3 ចឹងទៅចេះចឹងលោកគ្រូសង្ខេបរូបមន្តត្រៈទី12មេរៀនការសម្ដែងចិញ្ចិសានត្រឹមរូបមន្តទី31ហ្នឹងចឹងលោកគ្រូបញ្ចប់រូបមន្តនេះត្រឹមរូបមន្តទី31ចឹងលោកគ្រូបងប្អូនអាយុរូបមន្តមួយណាមអនុវត្តបងត្រូវពិចារសិនណាបងពិចារហើយបាទបងយករូបមន្តអនុវត្តណានៅពេលប្រឡងគឺគេឲ្យបន្ទុកទៅលើវិចារហ្នឹងគាត់បន្ទុកលើវិចារគេឲ្យបន្ទុកបងមកដែរណាចឹងគេបានថាយើងធ្វើលំហាត់វាទោះបីបងគិតលេខខុសក៏ដោយក៏យើងអត់បានសូនដែរគឺគេឲ្យបន្ទុកទៅលើវាចាណាបន្ទុកលើវាចាអញ្ចឹងក៏កាន់គ្រូថានៅពេលណាដែលបងយករូបមន្តណាមួយមកអនុវត្តបងត្រូវវាចាសិនណាចាំដល់ពេលនេះគ្រូបញ្ចប់រូបមន្តត្រឹមប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា